មកតាមសន្យាថ្លាថ្លែងបញ្ចប់មេរៀនឲ្យសពប្រសពជោគជ័យសាងខ្លួនសាងជាតិឲ្យមានតម្លៃរុងរឿងរស្មីថ្លៃថ្លាជានិច្ចសួស្តីបងប្អូនជាទីស្រឡាញ់ក្នុងភាពបញ្ចប់នេះលីនដានឹងធ្វើការបូកសរុបនៅផលនុផលនៃមេរៀនដែលយើងបានសិក្សាកន្លងមកដើម្បីជាវត្ថុសម្រាប់បងប្អូនយកទៅកសាងអនាគតកោះតូចដែលត្រូវបានបោះបង់សង្ហបុរីបានបង្ហាញឲ្យពិភពលោកឃើញថាក្រីក្រមិនមែនជាកម្មផលឡើយតែជាជំរឿនអាចកំបាំងដែលធ្វើឲ្យកោះនេះក្លាយជាមហាសេដ្ឋីអាស៊ីរួមមាន4ចំណុចសំខាន់ៗទី1ចក្ខុវិស័យវែងឆ្ងាយការរៀបចំផែនការដែលមិនមែនសម្រាប់តែថ្ងៃនេះតែសម្រាប់គ្រប់ឆ្នាំទៅមុខទី2វិន័យនិងភាពស្មោះត្រង់ការកសាងទំនុកចិត្តគឺជាទ្រព្យដ៏មហាសាលបើគ្មានភាពស្មោះត្រង់វិនិយោគិនក៏មិនផ្ដល់តម្លៃដែរទី3ច្បាប់និងសណ្ដាប់ធ្នាប់វិន័យដាច់ថែបដែលបណ្ដុះឲ្យមនុស្សម្នាក់ៗមានមនសិការម្ចាស់ការនិងសេចក្តីថ្លៃថ្នូរទី4បញ្ញាជាអាវុធជាការវិនិយោគទៅលើចំណេះដឹងដែលផ្ដល់នូវផលចំណេញខ្ពស់បំផុតនៅក្នុងឆាកជីវិតមេរៀនអំពីសហបុរីបានបង្រៀនយើងថាទំហំនៃទ្រព្យសម្បត្តិមិនមែនអាស្រ័យទៅលើធនធានដែលយើងមានឡើយតែអាស្រ័យទៅលើទំហំនៃគំនិតនិងការតាំងចិត្តរបស់យើងប្រសិនបើបងប្អូនចង់ផ្លាស់ប្ដូរវាសនាចូលចាប់ផ្ដើមផ្លាស់ប្ដូរវិន័យនិងការគិតរបស់បងប្អូនចាប់ពីថ្ងៃនេះលីណាសង្ឃឹមថាស៊េរីវីដេអូទាំង5ភាគនេះនឹងធ្វើឲ្យក្លាយជាពលិបញ្ញាសម្រាប់បងប្អូនទាំងអស់គ្នាតើបងប្អូនពេញចិត្តនឹងមេរៀនសហបុរីមួយនេះដែរទេបើសិនជាពេញចិត្តសូមជួយចុច like, follow and share ដើម្បីទទួលបានចំណេះដឹងថ្មីៗទាំងអស់គ្នាជម្រាបលាជួបគ្នានៅវីដេអូស៊េរីបន្តទៀតអរគុណ។